សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអញនោះថាមែនព្រះសង្ឃកក្ដាសុភ័ណ្ឌយល់ព្រមសឹកហើយនៅយុគនេះបន្តពីបាទមន្ត្រីសង្ឃបាទមកពីរាជធានីភ្នំពេញតាមកន្លងមកបាទតាមរយៈបាទនឹងគ្រូចៅអធិការសាលានៅសាលាអនុគុណខណ្ឌដូនពេញបាននិមន្តដោះស្រាយតាមធម៌វិន័យរួចរាល់ជាស្ថាពរហើយបាទដោយយើងឃើញថាជារឿយរឿយព្រះបាទព្រះសង្ឃកក្ដាសុភ័ណ្ឌលោកតែងតែបាទចេញចរិតរឿងលើសលើសបន្តិចដែលធ្វើឲ្យមហាជនមិនពេញចិត្តចំពោះរូបរបស់ព្រះអង្គបាទដែលពេលថ្មីថ្មីកន្លងទៅនេះបាទព្រះអង្គតែងតែចេញបាទជួយធ្វើកិច្ចការងារសង្គមនេះគឺជារឿងត្រឹមត្រូវមួយប៉ុន្តែបាទព្រះអង្គតែងតែយកមកការជួយកិច្ចការសង្គមយកមកទូទាត់ជាមួយនឹងបាទអំពើមកទង្វើដែលខ្លួនធ្វើខុសបាទដែលអង្គឯងមកធ្វើខុសពីមុនមកនោះហើយបាននេះពេលកន្លងមកនេះពេលថ្មីថ្មីនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលមួយបាទដោយព្រះអង្គដើរតួសំដែងបាទជាបាទជាមនុស្សម្នាក់ដែលត្រូវបានចោទប្លន់ហើយសម្លាប់បាននៅក្នុងកុដិដែលធ្វើឲ្យមហាជនជាច្រើនមានការខឹងសម្បារបាទដោយយល់ថានេះគឺជារឿងមិនត្រឹមត្រូវមួយដែលធ្វើឲ្យមានការភ្ញាក់ផ្អើលស្ទើរតែទូទាំងប្រទេសបាទដោយសារតែព្រះសង្ឃអង្គនេះបាទហាក់បីដូចជាលែងសាច់ជ្រុលពេកបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ឲ្យកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទតាមរយៈគេហទំព័រ Facebook សាលាគុណរាជធានីភ្នំពេញសូមទូលប្រគេននិងចម្រើនពរមកជ្រាបថាភិក្ខុកក្ដាសុភ័ណ្ឌគង់នៅកុដិបានលេខ25វត្តបាទសារវ័នដាជោខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានបញ្ហាកន្លងមកតាមរយៈរូបភាពខ្លែងបន្លំបាទអលជីនៅក្នុងបាទសារព័ត៌មានសង្គមគឺត្រូវបានមន្ត្រីសង្ឃសាលាកុបាសាលាអនុគុណខណ្ឌដូនពេញនិមន្តបាទមកដោះស្រាយតាមធម៌វិន័យរួចរាល់ជាស្ថាពរហើយជាលទ្ធផលភិក្ខុអង្គនេះបាទបានលាចាកសិក្ខាបទរួចរាល់ហើយដែរតាមកិច្ចព្រមព្រៀងរបស់បាទសម័យខ្លួនចំពោះព្រះភ័ក្របាទព្រះមន្ត្រីសង្ឃនៅវេលាយប់នេះតែម្ដងអាស្រ័យហេតុនេះសូមសាធារណជនទាំងអស់មេត្តាជ្រាបនៅថ្ងៃអាទិត្យទី21ខែកក្កដាឆ្នាំ2019គួររំលឹកផងដែរថាកាលពីយប់មិញនេះតាមរយៈគេហទំព័រ Facebook មួយឈ្មោះថាបាទចុងប្រស្បាយបាទ Flim Marker បាទបានបង្ហោះរូបប៉ុន្មានសន្លឹកបាទដែលបាទរបស់ព្រះដាច់ជគុណកក្ដាសុភ័ណ្ឌដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមការភ្ញាក់ផ្អើលបែបនេះបន្ទាប់ពីបង្ហោះរូបមកជា caption មួយមកយ៉ាងដូចនេះថាពុទ្ធោមកព្រះអង្គកក្ដាសុភ័ណ្ឌត្រូវបានគេប្លន់សម្លាប់នៅល្ងាចមិញនេះមកសូមជួយសារម្នាក់មួយផងដើម្បីបានដឹងមកពីព័ត៌មានពិតដោយឡែកបន្ទាប់ពីមានការបង្ហោះរឿងរ៉ាវតាមបណ្ដាញទំនាក់ទំនងសង្គមហើយអ្នកប្រើប្រាស់ម្នាក់
បាទបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានបញ្ចេញនូវមតិយោបល់គ្រាន់តែជាការសម្ដែងប៉ុណ្ណោះប៉ុន្តែបាទដើម្បីបង្កឲ្យមានការភ្ញាក់ផ្អើលទាក់ទាញចំណាប់អារម្មណ៍ពីមហាជននិងទទួលបាននូវការរិះគន់ពីមជ្ឈដ្ឋានមហាជនផងដែរបាទនៅក្នុងនោះផងដែរក៏មានបុគ្គលល្បីៗជាច្រើនបានសូមឲ្យព្រះអង្គលាចាកសិក្ខាបទទៅបាទដើម្បីបានងាយស្រួលឲ្យព្រះអង្គសម្ដែងកុំសម្ដែងទាំងនៅបាទមានច្បងជីវៈបែបនេះគឺវាមិនសមមើលនោះឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា